បាត់ជាខ្លាំងមែនរោគខឿនក្រុមហ៊ុនដំបងគេដែលអាចផលិតរថយន្តបាន10លានគ្រឿងនៅក្នុងមួយឆ្នាំ Toyota បានក្លាយជាក្រុមហ៊ុនទីមួយនៅក្នុងពិភពលោកដែលអាចផលិតរថយន្តជាង10លានគ្រឿងនៅក្នុងមួយឆ្នាំសម្រាប់ឆ្នាំសារពើពន្ធ2023នេះបច្ចុប្បន្ននេះ Toyota មានរោងដំឡើងផលិតរថយន្តទាំង brand Toyota និង Lexus <laughs> ឲ្យបាន3ក ැබ ិ៍4លានគ្រឿងនៅក្នុងទីផ្សារជប៉ុនកើនឡើង30%និង6ក ැබ ិ៍8លានគ្រឿងនៅទីផ្សារបរទេសកើនឡើង70%បើប្រៀបធៀបនឹងឆ្នាំ2022 ក្នុងរយៈពេល7ខែនៃឆ្នាំ2023នេះ Toyota បានបងការផលិតកម្មដល់ទៅ5ក بية 7លានគ្រឿងកើនឡើង12%គួររំលឹកថាកាលពីឆ្នាំ2020ផលិតកម្មរបស់ Toyota បានធ្លាក់ចុះដោយផលិតបានត្រឹមតែ7ក بية 9លានគ្រឿងដោយសារកូវីដ -19 ដែលនាំដល់ការអាក់ខានផ្គត់ផ្គង់គ្រឿងសម្ងុំប៉ុន្តែក្រោយពីកូវីដ -19 បានធូរស្បើយក្រមហ៊ុននេះបានផលិតដល់ចំនួន9ក بية 02លានគ្រឿងកាលពីឆ្នាំមុន សម្រាប់គោលដៅឆ្នាំ2025 Toyota កំពុងសម្រាប់ការផលិតឲ្យបាន11លានគ្រឿងគួរដឹងថាប្រភេទរថយន្តដែលចម្រាញ់ដល់ការលក់របស់ Toyota គឺរថយន្ត Hybrid ដែលមានចំណែក60%នៃទីផ្សាររថយន្ត Hybrid នៅក្នុងពិភពលោកតែតាមទិន្នន័យរបស់ក្រុមហ៊ុនស្រាវជ្រាវ Global Data បានឲ្យដឹងថាតម្រូវការសកលសម្រាប់រថយន្ត Hybrid រំពឹងថានឹងឈានដល់8.06លានគ្រឿងត្រឹមឆ្នាំ2025អត្បននេះដែរដកស្រង់ចេញពីសារព័ត៌មានសบาย